រថយន្តអគិស្នី Tesla Cybertruck បានជួបគ្រោះថ្នាក់ចរាចរណ៍មួយប៉ុន្តែទទួលរងការខូចខាតបន្តិចបន្តួចតែប៉ុណ្ណោះនេះគឺជាព័ត៌មានដបងហើយដែលទទួលបានដំណឹងថារថយន្តអគិស្នី Tesla Cybertruck បានជួបគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកកាលពីវេលាម៉ោងប្រហែលជា2:05នាទីរសៀលថ្ងៃព្រហស្បតិ៍28ខែធ្នូឆ្នាំ2023កន្លងទៅថ្មីៗនេះ ដែលមានរថយន្ត Toyota Corolla ប៉ាត់បុកជាមួយរថយន្តអគ្គិសនី Tesla Cybertruck ផ្ទាល់តែម្ដងនេះបើយោងតាមសេចក្តីរាយការណ៍ចេញពីអ្នកប្រាស្រ័យបណ្ដាញសង្គម Reddit ដែលមានក내នៃឈ្មោះ Bodja បានប្រាប់ឲ្យដឹងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅក្នុងហេតុការណ៍នេះគឺគេសង្កេតឃើញថាភិក្ខុខាងរថយន្ត Toyota Corolla ខូចខាត់ផ្នែកខាងមុខយ៉ាងដំណំរីឯ Tesla Cybertruck វិញគឺរងការខូចខាត់បន្តិចបន្តួចតែប៉ុណ្ណោះ គេបានរាយការណ៍មកថានៅក្នុងគ្រោះថ្នាក់ចរាចរណ៍នេះដែរភីកីខាងរថយន្ត Tesla Cybertruck មានផ្ទុកមនុស្សចំនួន3នាក់រួមទាំងអ្នកបាក់បោខណៈខាងរថយន្ត Toyota Corolla វិញគឺបាក់បោដែលមនុស្សវ័យក្មេងអាយុប្រមាណ17ឆ្នាំប៉ុណ្ណោះហើយបាក់បោក្នុងស្ថានភាពផ្ល ্লাই សើមមានอาการសធិត្រជាក់លីយឡំនឹងការចោអាបបន្តិចបន្តួចផងដែរជាសំណាងល្អនៅក្នុងហេតុការណ៍នេះ គេសង្កេតឃើញថាពុំមានអ្នករងរបួសធ្ងន់ធ្ងរប៉ះពាល់ដល់អាយុជីវិតនោះទេពលគឺគ្រាន់តែរបួសស្រាលប៉ុណ្ណោះហើយយើងមើលតាមរូបភាពនិងវីដេអូដែលគេបានចែកចាយយើងសង្កេតឃើញថា th ្វីត្បិតតែគេពុំបានថតចំផ្នែកខាងមុខនៃរថយន្ត Tesla Cybertruck ក៏ពិតមែនប៉ុន្តែរបាយការណ៍សារព័ត៌មានល្បីល្បីក្នុងសារព័ត៌មានអាមេរិកបង្ហើបថាគឺរងកាខ掘ខាត់តែបន្តិចប៉ុណ្ណោះងារមកមើលរថយន្ត Toyota Corolla វិញគឺផ្នែកខាងមុខមានការខ掘ខាត់ស្ទើរតែទាំងស្រុង យ៉ាងណាកែពុំបានប្រាប់អំពីលម្អឿនក្នុងការបើកបររវាងរថយន្តទាំងពីរនេះនៅឡៅនេះទេអត្តបណ្ឌិតនេះដែរដកស្រង់ចេញពី Cambodia Pond កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាប់ព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ